បាទខ្ញុំខាយដែរបងតែនិយាយចង់ហូបហូបលៀនបងបងសំចៃសោតអើកាលកាលទៅមកទៅពីតនេះយាយមកណាអ வை មកទុំបានហើយមកញ៉ាំចូលទៅក្នុងកំបាំងបាទរៀនទេមកវិញបាទមកវិញមកវិញទៅចង់បាយទៅបាយឲ្យលុយទៅណបងមកបាទហៅបាទហៅតែមកអរគុណចាគាត់មកចិត្តបាទខ្ញុំកាជាងនេះមិនដែរបាយរោងទាំងអស់ទេមិនក៏មានไอดอลមួយដែរមិនចឹងហើយមិនដែរបាយចាក់ឲ្យទេបាសេចាញ់បាញ់បាសេដាក់ប្រាក់បីមួយចូលគាត់ចាំតែសេប៉ាត់បើមិនដែរមានសេនេះមិនដែរមកវិញព្រឹកព្រលឹមអីគួរដឹងអីខ្ញុំបើរវៃងាត់របស់ខ្ញុំមិនមកតាមពេលព្រលឹមតិចនិយាយទៅអីឆ្ងល់ដែរបងគិតលេងខ្លួនឯងទៅតែអត់ឆ្ងល់ឆ្ងល់ដែរវិញហ៎បាទស្លាគេចូលចិត្តគេមាននិយាយអីអត់ទេនិយាយយើងអត់អស់អត់មានល្អគ្នាបាននេះល្អទៀតបងតែហើមុខហ៎បងទេទីឲ្យខ្ញុំបាច់តតតតទុកបងខ្ញុំជានឹងទីទៀតបានលេងនេះកាលណាទុកបងយើងថាតំខំជើងនេះទេឡាប់មួយលឿនណាស់នៅវើយដល់ដៃដល់
បងសាប់ហ្នឹងមកទេនេះអីមែនអីមែនអីណាហៅបងហៅអីហៅគិតអឺកៃមកជួនតែណែគេទីនេះជួយគេអត់អីគេទៅអោយកតម្រេះមកខ្ញុំទៅណាដល់ដល់ទៅមិនបានទេពីបណ្ដៃយើងទៅទេខ្ញុំបើចង់ហូបខ្ញុំបាច់បដូរយកតម្លែពីលៀងឯងអុយមិនចាញ់ខ្ញុំបាច់ចង់បានតម្លែពីលៀងឯងមកវិញខ្ញុំឲ្យហូបមកបើនេះទៅលៀងទៅបានទេឆ្ងាញ់យល់ទេអូយ៉ាងខ្ញុំមិនសូវចង់បានតម្លែពីលៀងឯងណាតើអត់លុយហូបមិនមែនថាអត់លុយទេតែខ្ញុំគាត់ចង់បានតម្លៃអូបីមកប្រោណាគេមកដល់អូយចាំមកបងមែនលេងមកសោកទេខ្ញុំចង់បានតម្លៃខ្ញុំសោកទេមែនទេតម្លៃខ្លាំងពេកដល់ពេកយើងយើងពិបាកចាប់យកយើងខ្ជិលបណ្ដោយយើងអីនិយាយតែចេះកុំថាជឿសួរតែតែបានទេបងមកខាងទៅតែតើគួរណាគេទៅខាងនេះជួយតាមព្រៃនេះនឹងទៅចាប់ដល់សងខាងវាឡើងមើលអត់ចាំហើយនេះថាមកមកទៅហើយហូបអីថាទៅចង់ទៀតខ្លះបាទនៃទៅបរិញ្ញាខ្លះបាទហូបហូបងាយបាទបាទយើងចាំទៅហូបណាទៅមកតែនិយាយមកI'm not going to do it.
បីគូអាចមើលដាក់បីហ៎ចង់អាក្បែរហ្នឹងមិនទៅនៅតែគាត់មានមើលទេមានរកមើលទេការកំជួងអត់ឃើញដាក់មើលដាក់ហ្នឹងប៉ាន់ទេហ្មងប៉ាន់ទេហ្មងអរេបាយហាងទៅអស់ហើយទៅទៅបាយហាងទៅតែលោកនេះគាត់ដែរហាងចូលបានចូលបានខ្លាយបាសិនណានិយាយមកហើយមិនយាយមកតែចាញ់ចាញ់ខ្លាយបាសិនបើយកតែខ្លាយបាសិនយកតែកន្លែងចូលមកនេះតែប៉ុតមកទៅបើពាក្យបាយខ្ញុំមកខ្ញុំបាំលៀនដែរតែមករួមទាំងមួយទាំងពីរអីអ ាយទៅបោះគេប្រហែលឆ្លាយបានថ្ងៃមុនឡើងបាក់គេដាក់ឡើងបាក់ខ្នាយបាទចុះបើចូលគ្រប់គ្នាចេះអើនឹងម៉ែគ្រប់គ្រប់ប្រហែលអញ្ចឹងគេហៅមុនណាគេកាត់ដៃមុនយើងក៏ដកចាក់មកអឺyeah
Thank you.